ក្រោយការសាធារណការថាមានយុវជនថៃវ័យ17ឆ្នាំម្នាក់ត្រូវបានបោកបញ្ឆោតនិងត្រូវបានចាប់ចម្រិតទារប្រាក់ចំនួន2លានបាតឬជា60000ដុល្លារអាមេរិកក្នុងទឹកដីកម្ពុជាមន្ត្រីជាន់ខ្ពស់នៃអង្គភាពប្រជាប្រឆាំងនិងអង្គជួយដល់មនុស្សកម្ពុជាចរានចោលដំណឹងនោះដោយលើកឡើងថាវាមិនមែនជាករណីចាប់ចម្រិតឬឆោបោកនោះទេតែវាជាសកម្មភាពក្លែងបន្លំរបស់យុវជននោះដើម្បីបញ្ឆោតយកលុយពីក្រុមគ្រួសារកាលពីថ្ងៃទី28ខែសីហាកាសែតបាងកកប៉ុស្តិ៍បានចុះផ្សាយអត្ថបទមួយក្រោមចំណងជើងថាយុវជនត្រូវបានជួយសង្គ្រោះពីក្រុមឆោបោកនៅកម្ពុជាកាសែតថៃមួយនេះបានរៀបរាប់ថាយុវជនថៃវ័យ17ឆ្នាំរូបនោះជាកូនរបស់មន្ត្រីជាន់ខ្ពស់មួយរូបនៃខេត្តឆាយាភូមិប្រទេសថៃត្រូវបានចាប់ពង្រត់ចេញពីបន្ទប់ស្នាក់នៅក្នុងសាកលវិទ្យាល័យថាត់ធំថានីនិងនាំយកមកកម្ពុជាឪពុកម្ដាយរបស់យុវជនរូបនោះក៏ប្តឹងប៉ូលីសក្នុងខេត្តឆាយាភូមិបន្ទាប់ពីទទួលបានដំណឹងពីការចាប់ពង្រត់នោះប៉ូលីសក្នុងខេត្តឆាយាភូមិក៏បានសហការជាមួយអាជ្ញាធរកម្ពុជារហូតដល់រកឃើញយុវជននោះនេះបានតាមកាសែតបង្កប៉ោកាសែតថៃមួយនេះបានថែមថាយុវជននោះត្រូវបានប៉ូលីសកម្ពុជាផាកពិន័យពីបទចូលទឹកដីកម្ពុជាដោយខុសច្បាប់និងត្រូវបានបញ្ជូនទៅប្រទេសថៃវិញកាលពីថ្ងៃពុធជុំវិញបញ្ហានេះអាជ្ញាធរកម្ពុជាបដិសេធថាវាមិនមែនជាករណីចាប់ចម្រិតឬឆោបោកក្នុងប្រទេសកម្ពុជានោះទេអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាប្រយោគប្រឆាំងនៅអំពើជញ្ដូរមនុស្សអ្នកស្រីជូប៊ុនអេងប្រាប់ VOA នៅថ្ងៃសុក្រនេះដោយចានចៅសេក្រារីការរបស់កាសែតបាងកកប៉ោះដោយអះអាងថាយុវជននោះបានប្រដិបប្រតិការចាប់ចម្រិតដោយខ្លួនឯងក្នុងប្រទេសកម្ពុជាដើម្បីទារប្រាក់ពីពុកម្ដាយដូច្នេះអ្នកស្រីថាករណីនេះមិនមែនជាករណីចាប់ចម្រិតនោះទេបាទតាមអ្នកស្រីជូប៊ុនអេងនេះជាករណីលើកទី2ដែលកើតឡើងក្នុងប្រទេសកម្ពុជាក្រោមរូបភាពខ្លែងបន្លំដែលចង់បានលុយពីក្រុមគ្រួសារបែបនេះអ្នកស្រីបញ្ជាក់ថាករណីលើកទី1គឺជនជាតិចិនតៃវ៉ាន់2នាក់បានថតសម្ដែងនៅផ្សារផ្ទាល់តាមបណ្ដាញសង្គមក្នុងក្រុងព្រះសីហនុដែលពួកគេធ្វើសកម្មភាពរត់គេចខ្លួននិងភ័យខ្លាចហើយថាមានគេចាត់ចម្រិតខ្លួននិងធ្វើសកម្មភាពបោកប្រាស់ដោយគេវាយដំឈាមពេញខ្លួនរួចហើយបង្ហោះរូបនោះទៅឲ្យម្ដាយផ្ញើលុយមកឲ្យប្រមាណ300,000ដុល្លារអាមេរិកមកឲ្យខ្លួនប៉ុន្តែពួកម្ដាយនៅចិនបានតាក់ទងមកអាជ្ញាធរកម្ពុជាទៅអាជ្ញាធររកឃើញថាសកម្មភាពនេះពេលនោះជាការខ្លៃបន្លំឬបង្កប់ព្រឹត្តិការណ៍បោកប្រាស់យកប្រាក់ពីម្ដាយអីអាទី2នេះគឺដូចគ្នាដែរដោយសារក្មេងដែលជាកូនលោកស្វ័យក្រុងឯហ្នឹងគឺគាត់គ្រឿងញៀនខ្លួនឯងទេហើយគាត់ដើម្បីបង្កើតគេហៅថាព័ត៌មានចាឲ្យម្ដាយហ្នឹងបានយកលុយមកលួសអញ្ចឹងគាត់ប្រាប់ថាមានប៉ូលីសអីមកជំរិតគាត់អីដើម្បីយកប្រាក់មកលួសអីអញ្ចឹងប៉ុន្តែទីបំផុតយើងបានរកឃើញហើយថា account ហ្នឹងគឺជា account ផ្សេងៗដែលដើរតួជាប៉ូលីសហ្នឹងឯងអ្នកស្រីមិនទាន់ដឹងព័ត៌មានលម្អិតទាក់ទងករណីនេះនៅឡើយទេថាតើយុវជនថៃរូបនោះធ្វើសកម្មភាពបែបណានិងនៅទីកន្លែងណាមួយក្នុងប្រទេសកម្ពុជាឡើយប៉ុន្តែអ្នកស្រីកំពុងស្នើសមត្ថកិច្ចដែលប្រតិបត្តិការលើករណីនេះផ្ទាល់ឲ្យរៀបចំសារសាស្ត្រការសាស្ត្របញ្ជាក់ព័ត៌មានដើម្បីធ្វើយ៉ាងណាកុំឲ្យប៉ះពាល់មុខមាត់កម្ពុជាខ្ញុំកំពុងតែស្នើសុំឲ្យខាងអ្នកធ្វើប្រតិបត្តិការតជាពិសេសសមត្ថកិច្ចប៉ូលីសហ្នឹងនៅពេលដែលប្រមូលផតាំងជុំឲ្យធ្វើសន្និសីទកសែតដើម្បីឲ្យបានដឹងការពិតថាតើរឿងពិតយ៉ាងម៉េចពីព្រោះកុំឲ្យវាតែមានការផ្សព្វផ្សាយខុសពីការពិតទៅខូចឈ្មោះកម្ពុជានាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតយល់ឃើញថាដើម្បីជំរះមន្ទិលសង្ស័យជុំវិញករណីនេះនិងដើម្បីកុំឲ្យប៉ះពាល់មុខមាត់កម្ពុជាគឺអាជ្ញាធរកម្ពុជាត្រូវធ្វើការស៊ើបអង្កេតស្រាវជ្រាវនិងធ្វើរបាយការណ៍មួយដែលមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធកម្ពុជាត្រូវតែមានការស៊ើបអង្កេតនិងការស្រាវជ្រាវមួយហើយធ្វើរបាយការណ៍ដើម្បីបញ្ជាក់ពីរឿងការបិទតែបាទរកឃើញដើម្បីបង្ហាញទៅប្រជាពលរដ្ឋក៏ដូចជាប្រទេសថៃវិញអំពីលទ្ធផលដែលកម្ពុជាបានធ្វើការស៊ើបអង្កេតនិងការស្រាវជ្រាវទៅលើរឿងនេះដើម្បីកុំឲ្យមានការប៉ះពាល់ដល់ប្រព័ន្ធកម្ពុជាយើងណា
កាលពីកន្លងទៅមានសេចក្តីរាយការណ៍ថាកម្ពុជាត្រូវបានប្រើប្រាស់ជាកន្លែងបោកបញ្ឆោតតាមប្រព័ន្ធអ៊ីនធឺណិតដែលប្រើប្រាស់កម្លាំងពលកម្មបរទេសធ្វើការនៅតាមអាគារខ្ពស់ខ្ពស់នៅក្នុងប្រទេសកម្ពុជារហូតមានសេចក្តីរាយការណ៍អំពីការបង្ខាំងទប់ពួកគេមិនឲ្យមានសេរីភាពធ្វើទារុណកម្មនិងចម្រិតទារប្រាក់ជាដើមនៅក្នុងនោះខេត្តព្រះសីហនុគឺជាទីតាំងគោលដៅមួយដែលត្រូវបានសារព័ត៌មានជាច្រើនចុះផ្សាយអំពីករណីនេះផងដែរនៅឆ្នាំ2024នេះរបាយការណ៍ស្តីពីការជួញដូរមនុស្សរបស់ក្រសួងការបរទេសអាមេរិកបានបង្ហាញថាប្រទេសកម្ពុជាបន្តស្ថិតនៅក្នុងចំណាត់ថ្នាក់ទាបបំផុតពាក់ព័ន្ធនឹងការចាត់វិធានការលុបបំបាត់និងទប់ស្កាត់ការជួញដូរមនុស្សដែលនាំឲ្យប្រទេសអាស៊ីអាគ្នេយ៍មួយនេះស្ថិតក្នុងចំណាត់ថ្នាក់កម្រិត3ដោយឡែកអញ្ញាធិការកម្ពុជាបដិញ្ញាបន្តធ្វើការទប់ស្កាត់និងរកអ្នកពាក់ព័ន្ធក្នុងការបើកផ្លូវមានអ ுக ្រិតកម្មនេះហើយកម្ពុជាចង់ឃើញអាមេរិកជួយធ្វើយ៉ាងណាដោះស្រាយបញ្ហាមួយនេះឲ្យបានជ្រះស្រឡះផងដែរដើម្បីបញ្ជាពីការរិះគន់ឬការដាក់ចំណាត់ថ្នាក់ទាបលើកម្ពុជាទាក់ទងការប្រយុទ្ធប្រឆាំងការជួញដូរនិងអំពើចាប់ជំរិតមនុស្សឆ្លងដែនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំលាស់លៀបលៀប VOA